หอยต่อตะเทียนนั่งอัตมาเพียบสมสัวท้าส่องกับกรรมตาฝืดโดยมาได้เอาจำเพลส่งดอกช่วยส่งดอกรู้ช่วยส่องกับกรรมเนี่ยฝืดทำได้บ่ส่องกับกรรมแบบฝืดได้ตามส่องกับกรรมส่องกับกรรมมัดกรรมกางเงี้ยได้ส่องตัวฝืดมวยเปียส่องกับกรรมมวยส่องประมาณพวกเปียส่องกรรมกับกรรมได้ส่องตัวฝืดส่องตัวฝืดมีบุญยังส่องกับกรรมคืออัปลาวกับนักกรรมกรรมได้ส่องฝืดได้อัปลาวคือเราตักกรรมครับมวยหยาดแต่กรรมกรรมได้ส่องฝืดเราเมียนหยาดเตะเมียนแต่หยาดเตะมวยเลยញ៉ាត់តេទុរិយកម្មកម្មដែលសងធ្វើដោយកម្មវិជ្ជា1ញ៉ាត់តេ1ញ៉ាត់តេចរតកម្មកម្មដែលសងធ្វើដោយកម្មវិជ្ជា3ញ៉ាត់តេ1ជាកម្រប4អានឹងកម្មនេះកម្មណាដែលជាញ៉ាត់តេអង្គកម្មណាដែលជាអបឡោកត្រូវធ្វើបានជាអបឡោកមួយយ៉ាងអបឡោកមួយយ៉ាងដូចជាអបឡោកចង្ហាន់មិនបានឯចង្ហាន់មិនបានផុតទុកទេសកៈនេះដែលចាត់ទៅជាផុតនេះឡើងនេតិជាអ្នកចាត់ផត់នេះដោយអបឡោកណកម្មក៏បានដោយញ្ញត្តិទុរិយកម្មវិជ្ជាក៏បានព្រោះអបឡោកណកម្មនិងញ្ញត្តិនិងញ្ញត្តិទុរិយកម្មវិជ្ជាកម្មទាំងពីរនេះជួយគ្នាបានទាំងសងខាងប៉ុន្តែញ្ញត្តិទុរិយកម្មកម្ម3កម្ម6យ៉ាងនឹងមិនផ្ទេឲ្យអបឡោកណកម្មជួយនេះលែងធ្វើតែឯងបើខ្លួនអបឡោកណកម្មដតៃទៀតនឹងចែកមកអបឡោកណកម្មក៏បានឯញ្ញត្តិទុរិយកម្មវិជ្ជាសំដៅយកតែកម្ម6ទេມັນឲ្យអបឡោកណកម្មធ្វើទេកម្ម6យ៉ាងនោះគឺធ្វើកឋិន1ប្រគល់សម្បត្តិកឋិននឹង1ហើយនឹងកឋិនដោះ1ចងសីមា1ដកសីមា1សំដែងទីសង្កត់1សំដែងទីសង្វិហារ1កម្ម6នេះធ្វើបានតែញត្តិទុរិយកម្មវិជ្ជាឯអបឡោកណកម្មកម្មដតីបញ្ជូនមកខាងអបឡោកណកម្មតែអបឡោកណកម្មបញ្ចូលក្នុងកម្មលក្ខណៈនេះជាកម្មដែលត្រូវធ្វើឲ្យកម្មដែលជាអបឡោកណកម្មឆ្លៀតចូលធ្វើតាមញត្តិទុរិយកម្មវិជ្ជាក៏បានហ្នឹងឯញត្តិកម្មនោះសំឡៅយកប្រកាសខ្លួនថាជាអ្នកសួរវិន័យក្តីឆ្លើយវិន័យក្តីឬតាំងសម្មត់ខ្លួនជាអ្នកសំដែងបារមីនៅក្នុងចូលក្នុងញត្តិកម្មញត្តិកម្មធ្វើបានតែញត្តិកម្មយ៉ាងមិនត្រូវធ្វើដោយអបឡោកណកម្មមិនត្រូវធ្វើដោយទុរិយកម្មមិនត្រូវធ្វើដោយញត្តិចរតកម្មមិនត្រូវធ្វើដោយញត្តិចរតកម្មទេដូចជាសម្មត់ខ្លួនជាអ្នកសំដែងអន្តមសន្មត់ខ្លួនជាអ្នកសួរវិន័យសន្មត់ខ្លួនជាអ្នកឆ្លើយនៅវិន័យនឹងធ្វើដោយញត្តិកម្មហើយទេដោយព្រះអង្គដែលទ្រង់សង្កេតយានាម្ដងម្ដងសាសនាធម្មីផន្តេសង្ឃោនឹងយតិសង្កេតសកលកាលឡើងបបិទ្ធប្រសងនឹងចម្លងសូមប្រសងស្ដាប់ខ្ញុំបកម្មមានការរសំគោលរសំហើយខ្ញុំកណាក៏បីសួរវិន័យនឹងចំពោះព្រះឧបលីទៅនឹងសន្មត់ខ្លួនចឹងហើយឧបលីក៏លោកសន្មត់ខ្លួនជាអ្នកដោះស្រាយទៅឯសន្មត់ខ្លួនជាអ្នកសួរវិន័យក្តីសន្មត់ខ្លួនជាអ្នកសួរធម៌ក្តីសន្មត់ខ្លួនជាអ្នកឆ្លើយក្តីនេះប្រើក្នុងញត្តិកម្មមិនប្រើញត្តិទុរិយកម្មទេហើយឯងញត្តិទុរិយកម្មដូចខ្ញុំបានលើកឡើងហើយមានតែ6ទេនឹងមិនអោយអបឡោកណកម្មធ្វើទេញត្តិចរតកម្មដូចជាការបំពោះឧបសម្បទាកម្មការបំពោះទាំងមូលយើងប្រើដោយញត្តិកម្មបំពោះអត់ឡើងទេប្រើដោយញត្តិទុរិយកម្មវាចាបំពោះអត់ឡើងទេដែលបំពោះជាអត់ឡើយសូជាកឋិននោះអានឹងជាញត្តិទុរិយកម្មឯញត្តិចរតកម្មបំពោះបំពោះចង់សីមាខុសគ្នាចង់សីមាមានតែ4អង្គធ្វើបានហើយហើយបើបំពោះ5អង្គហើយបើចង់អត់បើបំពោះនោះ5អង្គហើយធ្វើដោយញត្តិចតុតកម្មវិជ្ជាទៀតធ្វើបានតែ4អង្គខកការវា4អង្គធ្វើមិនបានទេដូចសង្ឃាទី4តាំងពីទីទី11ទី10 11 12 13ទាំង4សិក្ខាបទនេះធ្វើដោយញត្តិចតុតកម្មវិជ្ជាព្រមទាំងកម្មដតីដូចជាធ្វើសង្ឃលើកវត្តព្រោះមិនឃើញអាបានព្រោះមិនសម្ដែងអាបានព្រោះមិនលះបន់ទិដ្ឋិធ្វើដោយញត្តិចតុតកម្មវិជ្ជាទាំងអស់ហើយព្រះអង្គលើកឡើងបន្តិចខ្ញុំមិនបាននិយាយវិញទេបងព្រោះទៅជាវិញគាត់សួរពាក្យខ្លីអញ្ចឹងគាត់ថាធ្វើកម្មដោយម្លេចអាឡាមទៀតសូមសួរថាសង្កម្មធ្វើដោយម្លេចទៅដោយម្លេចប៉ុណ្ណឹងទៅវិញណាបងគាត់ថាត្រូវធ្វើតាមកម្មទាំង4ហើយនឹងសង5ពួរនោះអាចធ្វើកាត់បានកម្មណាកាលគាត់បង្ហើបទៅដូចថាសង្កម្មនេះមាន4ហើយសង្ឃនេះត្រូវធ្វើកម្មនោះអានឹងមាន5តាំងពីសង្ឃចតុវៈគួរធ្វើកម្មណាសង្ឃចតុវៈគួរដល់កម្មទាំងអស់វាលែងតែកម្ម4យ៉ាងគឺបវនាចេញវាសាហើយនឹងកឋិនវាលែងមកបួសហើយវាលែងអភិនកម្មវាលែងចាក់កម្ម4កម្មនោះធ្វើទាំងអស់ហើយសង្ឃដែលជាបញ្ញវៈវាគួរដល់កម្មទាំងអស់វាចាក់តែកម្ម2យ៉ាងគឺបំបួសនៅមជ្ឈមប្រទេស1អភិនកម្ម1កម្មទេសវៈលោក10អង្គនោះគួរដល់កម្មទាំងអស់វាលែងតែអភិនកម្ម1ហើយកម្មដែលជា10 20អង្គវិសេវៈនោះគួរដល់កម្មទាំងអស់មានអត្រិកវិសេវៈអើលើកពី20ទៅប្រមាណ10000ប្រមាណ40000ក៏ដោយធ្វើកម្មបានទាំងអស់អានេះសូមបញ្ជាក់តែខ្លីកម្មសង្កម្មនិងសង្ឃប្រមាណពួកនោះ